បវរសួស្តីស្រីមង្គលត្បិតអីថ្ងៃនេះកូនប្រុសកូនស្រីលោកមេបាមានភ័ព្វព្រេងវាសនាត្រូវទទួលកត្រៃមេក្រាស់ប្រាក់នឹងចម្រើនភាសាកសីណាអូនណាបាទហើយត្បិតអីលោកមេបាតកូនលោកបានពឹងពាក់បណ្ឌអាស្រ័យលោកគ្រូអាចារ្យគោរពកម្មវិធីបួងសួងសំកត្រៃមេក្រាស់ប្រាក់ហើយត្បិតអីសកទេវរិស្ដេចទេវតាប្រគល់គ្រាប់ជាឲ្យយើងតំណាងទៅទេវតាណាហើយហោបរិខាទឹកជូនលោកបេបាឯឋានកដាលឯដល់ណាអូនណា ចាបងចា បាននឹកគុណដល់សកទេវរិស្ដេចទេវតាបើធៀបនេះកណាសូមឲ្យឃើញលោកមេបាផលាមហាសម្បត្តិដូចដីប្រាថ្នាអឺបាទបាទ ហើយទេវតាបងចានៅខាងស្ដាំដៃខ្ញុំហើយណាបងណា បាទ ចា ហើយកតំខាងកូនប្រុសទេណា ចា បាទស្អាតណាស់ថ្ងៃហ្នឹងណា ចាចាបង បាទ ចា ហើយអាចខ្វាសេកវត្តកចឹងទៅ ចាបង បាទហើយអង្គុយលើកៅអីកិត្តិយសពណ៌វិញហ្នឹងស័ក្តិសមជាឯកតំ ចាបង បាទបន្តមកទៀតទៀតណាបាទលោកជំទាវទៀតណាបាទឈុតហ្នឹងក៏ពណ៌មាស ចាបង បាទខ្សែដៃហ្នឹងក៏មាស មាចា ជាមហ្នឹងក៏មាស មា ខ្សែកហ្នឹងក៏មាស មាបង បាទហើយប្រើអាំងប៉ាវហ្នឹងក៏ពណ៌មាសទៀត អីបងក៏ព្រួតពិនិត្យដល់តែអាំងប៉ា បាទនេះយកមកហ្នឹងព្រួតពិនិត្យខ្លាំងជាងគេគឺអាំងប៉ាវ ហ្នឹង ហើយបន្តមកទៀតលោកជំទាវខាងកូនស្រីទៀត ចាបងចា ខំមើលទូរស័ព្ទសឡង អីបងក៏ចេះចែកលេខ ចែកលេខ ចាឡងឯងជួយមើលនេះនេះនេះកូនយើងស ចា ងគ្នា កូនយើងសងគ្នាបាទ ហើយ ហើយ លោកជំទាវបានកូនកំមុំបងណា បាទបន្តទៀតឯកឧត្តមខាងកូនកំមុំទៀតណាបាទស្អាតណាស់ថ្ងៃនេះបាទត្រូវបែកជើងពូចឹងទៅត្រូវវាយស្រោមវិញចឹងទៅបាទហើយមើលទៅខោកាត់ចឹងឯវ៉ាស្រីមួយទឹកខ្លាចជាឯកឧត្តមបាទបន្តមកទៀតបងឯងស្រឡឹងមើលទៅខាងមុខទៀត ចាបងចា អូយអាណិតណាស់ទៀតណា ហើយយ៉ាងម៉េចទៅបង ជាពិសេសលោកជំទាវ3 4ខាងមុខបងណាបាទហើយមីតិចតិចអញ្ចឹងណាបាទឃើញតាមគួយស្នាមហាមាត់ពាន់ប៉ុណ្ណាហើយអស់ហើយ ហ្នឹងហើយបង បាទតែសិតតែលោកជំទាវអូនណា ហ្នឹងហើយ បាទសិតជំទាវហើយទៀត បងចា ហើយជំទាវខាងនេះជំទាវក្មេងជាងគេនេះ មេនេះគេ ហើយបញ្ជនប្រមាណណាទៀត អាយុប្រមាណហ្នឹង បាទ បែក8និយាយទៅ8 10ចឹងបងចា អើ បងចាដល់ពេលទេ គាត់ថាឆ្នោតថ្ងៃហ្នឹងចេញតែពីរលេខទេ ហ្នឹងណា 88 ចា អ្នកក្រោយតិចទាញទីភៅគាត់ទៅចាក់កតុយលេខអ្នកបណ្ដងខាងកូនស្រីបាទនាងកែវ កែវ បាទអត់ដៃមើលចុះ ចាបងចា បាទស្អាតណាស់ឆ្អឹងឲ្យឡើងកដាញ់ អីឆ្អឹងកដាញ់មិនបង មិនសាច់ឡើងកដាញ់ណាឆ្អឹងឡើងកដាញ់ អ ណា េចឹងគេកំមុំខ្មែរបង ពេលហៅកូនកំមុំចេញទៅទទួលកូនកន្លោះ ចា បាទ ទៅបង អ្នកកណ្ដោគាត់បានឆាត់ឲ្យកូនកំមុំ ហ្នឹងហើយបង បាទគាត់តែឆាត់នេះឬគាត់រួចទៅសិតយកដៃទល់ចេះ ទល់សាច់ជ្រែកមាន អើជេចឹងឆាត់ធ្ងន់បាទហើយរៀងជំនារៀងល្អរៀងឆ្វេលណាបាទហើយថានាងកែវ ចាបងចា នាងកងពីទូសូរកា ចាស្អាតណាស់បង បាទហេតុតែអ្នកមានសេរីគេហៅថាលោកប្រាក់លោកមាសបាទលោកពេជ្រហើយកូនកំពុងឆ្នាំង ចា ហើយកូនកន្លោះនៅកំពុងលេងចឹងហ៎បាទរួចតលេបាទតលេហ្នឹងកាត់ចេញចែកចេញជាពីរហើយស្គាល់គ្នាតាមរយៈអី Facebook Facebook ណាណាអ្នកអេតមានមុន ទូអេតទៅ អេតមុនអេតដំបងនិយាយថាម៉េចទៅហែកុំបានទៅបានទៅទៅទៅនោះចាដំបងបងអេតនិយាយជាមួយគាត់ថាម៉េច Hello អ Hello បើចាំតប Hello មកគាត់ទទួលថាម៉េចវិញ គាត់ទទួលអូននិយាយទៅថាម៉េចទៅអូនចាចា តបពីហើយហើយតបពីហើយបាទអូនចាប់ផ្ដើមសួរនាំបាទដំបងហ្នឹងសួរនាំបាទអូនស្រីសួរនាំថាម៉េច ចាសួរនាំមកកាន់កូនស្រីមួយណា អូនឯងសួរទៅនាំទៅកូនស្រីសួរនាំថាម៉េច ទៀតយើងមិនដល់អីហ្នឹងហើយអូនចា សួរពុកធ្វើអី ណា ពុកធ្វើអីបាទហើយគាត់នោះអូនទៀតដឹងថាកូនកំមុំឆ្លើយយើងថាម៉េច ថាពុកលេងចាន ពុកលៀងចាន ពីកូនកំមុំនេះនៅផ្ទះរៀនប្រចាំ នារីខ្មែរយើងក៏ណាអត់លាក់អត់បាំងទេសំបីតការងារផ្ទះលៀងចានហ៊ានសារភាពប្រាប់ទៀតថាខ្ញុំកំពុងតែលៀងចាន រៀនចា ហើយអូនឯងសួរថាម៉េចទៀត ឥឡូវចេះទៅយើងចូលដល់លក្ខណៈ ចូលដល់តំហ្មងបាទដល់តែសួរធម្មរួចហើយបាទចូលដល់នារបៀបស្នេហាបាទអូនសារភាពថាម៉េចទៀតកូនកំបុំស្រឡាញ់អនឯងអាសារភាពថាម៉េចកុំឲ្យយូរ មានសង្សារដែរ នេះសង្សារដែរហើយក៏កូនកុំកំពុងដែរតាមនោះតែអត់ទេបាទអញ្ចឹងសារភាពថាមានសង្សារហ្នឹងថានៅរួចអូនសារភាពស្រឡាញ់គាត់ថាម៉េច ថាស្រឡាញ់បានអត់ ស្រឡាញ់បានអត់ហើយគាត់ឆ្លើយជាមួយអូនឯងថាម៉េចវិញ មិនមើលចា ឆ្លើយគាត់ទៅអូនបាទគាត់ឆ្លើយជាមួយអូនឯងថាម៉េចឆ្លើយទៅដាក់ដៃមកខាងមកកុំឲ្យខ្ទប់កណ្ដាខ្ទប់កណ្ដាឆ្លើយអត់ចេញទេបាទដល់1 2 3សុំលាក់សិន លាក់ជាការសម្ បាទលាក់ជាការសម្ងាត់ណាបាទអរគុណណាស់បាទអ្នកទាំងពីរត្បិតតែស្គាល់គ្នាតាមរយៈទូរស័ព្ទក៏ពិតដែរដល់ណាតែអត់រលងទេគាត់មានខាងស្នាកយាសពៈត្រឹមត្រូវលើកជូនដល់លោកឪពុកអ្នកម្ដាយគេហៅថាតារីខ្មែរបរោះខ្មែរពិតប្រកបដល់ណាបាទអញ្ចឹងកុំបង្អំយូរអូនណាឃើញហើយកូនប្រុសកូនស្រីលោកមេបានពិតជាល្អប្រពៃហើយចិត្តជាចំណងដៃថ្ងៃមង្គលបងអូនទាំងពីរជ្រាបសរសើរជូនពរជូនជ័យបន្តិចទៅណាអូនណា ចាបងល្អអើយល្អលេណាព្រៀងដល់មួយបងកំពុងតែក្រហមកំពុងតែក្រហមមើលឲ្យទួមិនចិត្តខ្ញុំចិត្តខ្ញុំអត់រំសរសើរមិនបាន ព្រះជាគុណទេវតាគុណគូហើយគូព្រះជាគុណទេវតាគូគុណហើយ សំណាក់ព្រះម្ចាស់ហើយយ៉ាងទេវតាលោកលើសូមប្រទានពរជ័យ ចម្រើនដល់សម្បត្តិមានមានជ័យបានជួបបានជ័យពីថ្ងៃនេះទៅអេ សាកសមដល់សាឯងចិត្តលោកណាបង បាទបាទឥឡូវជ្រាបជូនពរជូនជ័យដល់កូនប្រុសកូនស្រីហើយ ទេវ គុំកំអងយូឡាហាហោបរិហាថឹកជូនលោកវិបាលឋានកណ្ដាលនឹកគុណដល់សកទេវរីស្ដេចទេវតាបួងសួងកណ្ដាលសួងស្ត្រីមានក្រាស់ប្រាក់ផោះទៅលើដៃទើបថាដូចដីណាបាទស្រុកដំណាដល់ហើយមុខសកសកោលៀនសោថាលោកមហាសេដ្ឋីរៀបមង្គលកូនប្រុសស្រីចំណងបាត់ដៃជូនទៅលោកអើយត្រៃមាសអើយបាត់ត្រៃប្រាំរបស់លើកចម្រើនកសាកាសីកាត់កូនប្រុសខ្លាយជាមន្ត្រីបាត់កាត់កូនស្រីខ្លាយជាលោកជាពីសតំណាង តាំងតាំងតាំងជ្រាបបណ្ដាបណ្ដាពុទ្ធព្រឹកលោកបេបាហើយបណ្ដាពិធីលោកបេបាមានកំណត់ណាតាគេថាខ្លួនស្រីសំដីទុនមានការរាក់ទាក់ច្រើនជាងបរោះចាំបង្ហាញខ្លួនជាស្រីអនឯងចូលទៅគួសមអ្នកប្របីនឹងមើលតែគាត់អនុញ្ញាតឲ្យគេចូលជួបមួយបាបាននេះ អីទេ ក៏បាន ចាខ្ញុំសួរ អូជំរាបសួរអត់ខ្ចីលើកដៃ លងាមី ណានេះ ចាអធិស្ឋានលោកប្រុសឈ្មោះអីដែរ ផង ឈ្មោះធំហើយអត់នៅសូមនៅខាង នៅបរិបូរណ៍ នៅបរិបូរ ធំទៀតនៅខាងបរិបូរ បរិបូរ ចាហើយនៅខាងបរិបូរមកច្រើនទៀតទេអូន ទីនេះ ពីនេះ មកតែពីរនាក់ទេចាអត់អីទេប្រុសធំចាជម្រាបសួរលោកប្រុសអូស អូ ជាម្ចាស់ចា មើលថ្មិញ អង្គុយត្រង់អង្គុយត្រង់លើទៅណា គួយត្រង់ខ្លួន អត់ងើបឈរឲ្យតិចមើល មកឈរ អត់បែរមុខទៅមុខតិចមើល ចាអូ សុតា អាចាណាស់ណា ប្រាប់មួយពីរកា ទៅមក ទៅណា មកតែ មិនដឹងជុំ នេះមកតែមកមក មិនដឹងជុំ មក មិន មក ដឹងណា អឺបែរទៅខាងនោះហើយដល់គេហៅមកមានការអី ដែរ មិនដឹងចេះមកណាបែរទៅខាងមុខញ៉ាំ ចឹងខ្ញុំឃើញស្រស់ជាងគេ ស្រស់ជាងគេ ចាតែខ្ញុំដឹងមកព្រោះ ហ្នឹងហើយហើយទឹកឯងឲ្យខ្ញុំមើលទៅសបល់ដូចអត់ស៊ីគ្នាទេ អេស៊ីគ្នា ហ៎ស៊ីគ្នាបាទមិនអត់តែចាញ់ចាំតិចទេ ចា បាទសបល់ដូចគ្នា តគ្នា បាទនេះឲ្យភ្នែកនេះក៏មិនខុសគ្នាដែរតែខុសផងផងអាទិត្យនឹងមានត្បូងខ្ញុំអត់ត្បូង តិច បាទ ចា អត់តែចុះ ឯងសួរអូនប្រុសឈ្មោះអី តែ ដែរ ឈ្មោះអីលុយ ឈ្មោះរ៉ា រ៉ា រ៉ា បាទ ចយរង រ៉ាស្អីរ៉ា ចយ អីរ៉ាអ่ะ រំ រំរ៉ាណា រំណារ៉ា សណារ៉ាមើលមុខគាត់ផងនេះទៅសណារ៉ាបាទហើយឈប់រៀនទៅធ្វើការបាទឈប់រៀនធ្វើការ ហើយ អេនិយាយស្ដាប់គ្នាអត់បានទេលោកខ្ញុំសួរថានៅរៀនឬក៏ធ្វើការ ធ្វើការ ធ្វើអីគេ ចេះធ្វើទេ អត់ចេះធ្វើទៅឲ្យតែគេឲ្យធ្វើចេះធ្វើណាតែបានន័យថាអ្នករស់ស៊ីមិនប្រកម្មមុខរបរប៉ះអីរនឹងប៉ះអីរនឹង នឹងថ្ងៃបង បាទហើយថ្ងៃហ្នឹងមករស់ស៊ីកដគេ បាទ បានបានដែរ តាមបានដែរ គេអត់ឲ្យ ហើយទៅគេឲ្យឲ្យយកលុយទៅណា អត់ដល់ ណាស់ហើយ ដឹងឡើយទេ នៅស្រុកណាដែរ នៅកំពង់ឆ្នាំង ភូមិអីគេ ភូមិជ្រូកបប ភូមិឈូកតដោឯណាភូមិឈូកតដោឯណាពីណាមក នៅ លឺហួភូមិឈូកតដោលឺហួ ហើយមានគុំជួយដល់ដល់បង អាមានដើមឈើធំធំហ្នឹងនៅភូមិឈូកតដោហើយអើអត់ទឹកហ្នឹងនៅក្នុងព្រៃទេ ឈ្មោះគាត់ អើហើយមានគ្រួសារនៅ នៅ នៅជាមួយកណាអត់ហើយ នៅម៉ែ មានគ្រួសារអើហើយចេញឯស្រីនៅ នៅ អេហើយមានទូរស័ព្ទប្រើនៅ មានហើយ មានលេខស្អីហ៎ អត់ អូណាតាមកាពីរ៉ូទេរឿងស្រីនេះអត់ចេះគិតគួរទេហើយចេះផាប់អត់ អត់ អូណាស់អូន អូហើយបង អើយហើយចេះរាប់អត់ អត់ ជារៀង អត់ ថើបអាថើបគឺ ស្អីគេ ចេះបើទឹកឯងរាប់ទៅគ្រប់ចង្វាក់នារីខាងហ្នឹងគេឲ្យថើបមួយ សួរគេ បាទ បងគេឲ្យ សារប័ត្រឡើងលាវរងរងក្បាច់ទៅព្រឹមយកមួយណា រវ អត់ចេះរាប់ទៅរង គាត់មានលក្ខខណ្ឌចឹងណាបង បាទហើយឈរឲ្យត្រង់រំឲ្យត្រូវសលឹងទៅកាមេរ៉ាលោកគ្រូភ្លេងរំវងដាក់ជូនបរោះឈ្មោះអីម៉េចមួយម៉េច ឈ្មោះណារ៉ា ឈ្មោះណារ៉ា ចា ណារ៉ាលោកបុកសិនណារ៉ា អីណាគេស្វែងយល់ អឺជឿណារ៉ាត្រៀមដល់អេឈប់ឈប់ឈប់ សតា អូយ អុយរំញ៉ាំ អាទឹកនេះនៅគូឈូទៅដល់រាប់ចឹងទៅញ៉ាំទៅទៅដល់តែអាទឹករំវងវាមានមានចង្វាក់មានក្បាច់ផាគេមិនអាទឹកឯងទៅស្គាល់ទៅបានដៃដៃនោះចង់ពុកអ្នកថត គេញ៉ាំពេល បាទរំវងយើងរំមួយមួយតែជើងគូភ្លេង មួយមួយណាអូនណាចាកុំឲ្យបញ្ញាពេករំគេ បាទ ទៅរំពីមក កាន់តែណាដៃនេះបងបងឲ្យមិនអត់លោកជើងជើង រំពីមក បាទ រំពីនេះពីក្រៅទៅ បាទគេទៅអត់ចេះទេបាទលេងទឹកស្គរបានផ្លេចអាចអាទឹកទៅរំទៅដល់នោះហើយបាទនេះរំវងណារំវងនោះរវើកប៉ុណ្ណាលោកគ្រូភ្លេងសុំទៅត្រឹមទៀតសាកត្រឹមទៀតអឺស្ទាយនេះអឺត្រឹមត្រឹមជួយដល់សុំស្ដាប់មកអ តហ្មងបាទហើយមកបាត់ទៀតបើសិនជារំប្រវត្តិនេះត្រូវមានអានតាជូន អីបងមានអង្គតាទៀត មកបើសត្វតលុយ សត្វតលុយ ចាសត្វលុយតែសត្វលុយ ធ្វើតអត់ត្រូវហ្នឹងបង ហើយជាការស្នោជ័យនោះទៀត10គីឡូ អេការស្នោមិនចាំឯងទេបណ្ដា ហ៎ ឯងទេបណ្ដា ទីបណ្ដាស្អីជាការស្នោគេ10គីឡូតែគេគេនេះសោះគេ តាមក្រោយ បាទនេះតម្រូវយល់ដៃណាបាទគេឲ្យយល់ដៃយល់ដៃយល់ជឿយល់ជឿគេឲ្យយល់តាណាយល់តាណាបើយល់ត្រូវតាមរង្វាន់ នៅតែមួយកន្លែងហ្នឹង តែមួយកន្លែងកុំដើរទៅមុខកុំអ្នកថតតែព្រោះភ្លេង តែមួយកន្លែងហ្នឹងគេ ជឿចម្រើនយល់ដៃ គេណោនៅតែជួបកន្លែងហ្នឹងណា អំណាតម្លៃដៃកាណាតម្លៃយោជឿយើងមកយល់ជឿតម្លៃអំណាតម្លៃស្មាអំណាតម្លៃយោអំណាតម្លៃល្អលេខយល់ដល់តែយល់លេខថាអំណាតម្លៃយល់ទៅទុយលេខឈប់តែនេះអត់ស្មាតទុយណាកតុយមិននៅក្រោយ ចា ហ៎ ឯងបងធ្វើម៉េច អីនៅក្រោយ ចាកតុយនៅក្រោយបងអត់ធ្វើម៉េចរែងនេះកវីខ្លាំង កតុយនឹងយើងបែរទៅក្រោយយើងកវីកតុយបែរ បែរទៅខាងបងអូន ឲ្យកវីទៅណាកវីទៅណាអំណាតម្លៃយកកតុយកយកអំណាតម្លៃយកកតុយអំណាតម្លៃយកកតុយអំណាតម្លៃយកកតុយ ហើយ បែរទៅមុខ ឯងនឹងមកមុខទៀត ប្រម៉ោយវានៅខាងមុខអត់ចាស់ណានេះប្រម៉ោយណាមិនកតុយដល់ប្រម៉ោយតែយល់ត្រូវនឹងចង្វាក់ភ្លេងគេណាយល់ជាមិនយល់យ៉ាងយល់ទៅចង្វាក់ភ្លេង ហ្នឹង អាណាតម្លៃយកប្រម៉ោយអាណាតម្លៃយកប្រម៉ោយអាណាតម្លៃយកប្រម៉ោយ ចូលលេចូលមក នេះអត់ញឹកមក សួរបងមកអត់ទេ អត់អីអត់អីហ្នឹងឯងលេខអន្តនេះក៏ចេះរំដែរចេះហើយពីរនាក់អញ្ជើញមកបើឈ្មោះអីដែរលោកអរគុណតែបាន ពងវែង អូមកខាងកូនកំឡំ ខាងកូនកំឡំបាននិយាយដូចនេះទៀត ពងវែង ចា បាទហើយចេះរំไหม អត់ អត់ទេមិននៅនេះឈរទៅមុខ បាទចង់មក ណាតែនេះចេះរំលបាំក៏ចេះដែរ ចេះលបាំ ចេះរំលបាំទៀត បាំនេះគេបង លបាំជូនជោ អីធំណាស់ ណាណាគេជាងទៅមកដំបូងគេធ្វើដៃចាំ ចាជើងថ្លៃគ្នា ចាស្រាប់គេជាជើងខ្មែរគេហើយយើងមកគេធ្វើចេះ គេរេទៅមើលគេថាគេ ចាំតធ្វើតែសិនណាស្លាប់ទៅខាងមុខ ចូលទៅគ្នាឆ្ងា ព្រាមចាប់ស្លាប់គេជា យតគ្នា យើងរំអេយោកម្ម អាចជួបដល់បានសុកណាលោកអត់រំមានមកកន្លែងជួយជួយទៅចឹង ចាំនៅវិញអូន រំមិនដើរទេនៅតែមកកន្លែងហ្នឹងគាត់ទៅរំចឹងចឹងទៅតាត្រៀមយើងរំអេរកម្មអេជូ តែចេះចេះឯងលេងគួយឈៀងចង់1ម៉ោងនៅតែឆ្ងល់ ចំអល់លោអ្នកបាច់ អូអូតែបាច់ផ្កាឲ្យផ្កាគាត់បាយទេ ចា ចឹង បងឲ្យ ណែ ផ្កា ផ្កា ចាទៅពេលគេថាបាច់យើងពេះពេះតិចតិចបា ដល់ ច់ ហើយគេថាបាច់ផ្កាតែឯងបេះបាយអម ណាស់ហើយនៅតែមួយកន្លែង ហើយកន្លែងហ្នឹងទៅឲ្យរត់ទៅមុខ ដងទៀតណាអូន យ៉ាងរំអេអេរបានអេជូនបងអេសេរីគុំមក អឺ អូជួយបានបានណាទៅជួយមកណា ជួយកតាពីចិត្តសិល្បៈអោ ទៅណាពិចារសិល្បៈ ចិត្តសិល្បៈអឺយ៉ាងណា គេគាត់បាច់មកមកបាច់បាច់ពីគាត់ បាទបាទយករង្វាន់ណាតែសាបានផ្លែឈើអញ្ចឹងណាបាទហើយបានផ្លែឈើអញ្ចឹងសប្បាយចិត្តអត់ អោ ហើយបានសប្បាយចិត្ត សប្បាយចិត្ត ចាំបានលុយ អូអូមកចាំបានលុយ អាតែពីមុខលុយ ហើយចាំបានប្រមាណ ហើយចាប់បានប្រមាណ ចាំប្រហែលយកបាន អូបានឲ្យប្រមាណយកប៉ុណ្ណា យកប្រមាណណាអត់អីទេកូនកន្លះកូនកន្លះកូនកន្លះសិតប្រាក់ខ្ញុំមកណាឲ្យចាប់កម្មវិធីហ្នឹងគាត់មានអង្គតាជូនកូន អូនតំចាពិសេសសុខអី បាទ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 ចេះបាទអូនឯងបាទមកដល់កូនកន្លះត្រូវពួកអាចឬក៏ត្រូវបង ត្រូវជាពូ អូ ជាពូមុខចាស់ជាងខ្លួនអត់មួយមុខចាស់ជាងពូបាទចាំឲ្យពូពូធេងនេះទៅគួយកន្លែងចាំ ជូនពរពូនេះស្រឡាញ់គ្នាដល់ចាស់កងខ្នង ចា ហើយរកស៊ីមានបាន នៅ កុំភ្លេចគឺជូនពរវិញពូរកស៊ីមានបាន ចា កុំភ្លេចគឺអានេះអីគេ ឆាប់មាន baby អានឹងឆាប់មាន baby គេទៅគួយកន្លែងចោះតែអាទឹកណាតែមួយ ថ្ងៃនៅមួយទៀត ជូនពរលោកមេបាទៅគួយកន្លែង ជូនពរឲ្យគាត់ គាត់ណាលោក ពរលោកមេបាទៅពួន ឲ្យគាត់យក គាត់ណា ជូនពរលោកមេបាទៅពួនគាត់មានអាយុច្រើន រកស៊ីមានជុំមានចាស់ណាអូនចា រកស៊ីមានបានជាជុំ ចា គេទៅ មួយបានប៉ុណ្ណឹងឯង បាទប៉ុណ្ណឹងហើយបាទស្អាតទូលោកបេបាសួរតែជាយោសុខមែនអងអនេកបាទអ្វីជាកតោពោះជ័យ